បាទគ្រប់រសួរពុកម៉ែបងប្អូនបាទថ្ងៃអញ្ចេះបើថតវីដេអូគឺអេមែនទែនបងហើយកំប្លោកនេះអឺរើអាធំធំតិចឲ្យវាស្ដុកតិចអញ្ចឹងទៅអត់សូវបានត្រីអត់សូវទៅថ្ងៃល្អបងសម្រាប់ទឹកក៏ដូចជាអឺអឺត្រីយើងបងអញ្ចឹងធ្វើឲ្យទឹកយើងវាថ្លាល្អអត់ងាយខូចទេបងហើយស្លែក៏អត់សូវមានប៉ុន្មានដែរទឹកយើងថ្លាល្អណាស់បងនេះបងមើលចេះនេះឃើញទេបាទ ជើងមានកំប្លោកធំធំអញ្ចឹងល្អបាទសម្រាប់កូនត្រីអីទឹកវាថ្ងៃវាជួអត់ដល់អញ្ចឹងទៅត្រីធ្វើឲ្យត្រីទឹករបស់យើងហ្នឹងវារក្សាគុណភាពទឹកបានល្អប៉ុន្តែបើលក្ខខណ្ឌមួយដែលត្រូវថ្ងៃខ្លាំងបាទទឹកមួយនេះមានវាឡើងចេះបងនេះវាឡើងមកជ្រើមកនេះបើកបាច់ពពុះយ៉ាងឯងនេះដូចឆ្លែយើងមើលដាក់អត់បានស្ដាក់កំប្លោកបងដោយសារតែនៅកូនត្រីពេកនេះអត់ពិបាកដាក់ចំណីវាអញ្ចឹងយើងដាក់ប៉ុណ្ណេះសិនអត់សូវក្រាស់ទេហើយបើសិនជាបានក្រាស់ក្រាស់គឺទឹកយើងល្អបងស្មោះត្រង់ទៅណាបាទ ហើយតាក់ទងទៅនឹងតាក់ទងទៅនឹងពួកនេះចាញ់កផ្លោកឯងបងស្មើទឹកចាញ់កផ្លោកទៅល្អចាញ់កផ្លោកឯងផ្លោកល្អជាងជាទឹកជាងប៉ុន្តែវិគុណភាពទឹកប្រាប់ហើយគ្នាថ្លាល្អអញ្ចឹងបងនេះថ្លាល្អអញ្ចឹងបងហើយអញ្ចឹងបងបងដែលមានកផ្លោកក្រាស់ក្រាស់នេះដាក់ក្រាស់ក្រាស់អញ្ចឹងទៅល្អណាស់បងបាទអញ្ចឹងសម្រាប់បងបងដែលអត់អឺមានកផ្លោកបងហើយត្រូវថ្ងៃបែបហ្នឹងនេះគឺល្អ ព្រោះអានេះអត់សូវត្រូវថ្ងៃក៏អត់សូវអីដែរទឹកក៏ល្អដែរទឹកគុណភាពទឹកល្អដូចគ្នាបងដោយសារអត់សូវត្រូវថ្ងៃបងអញ្ចឹងគុណភាពទឹកអីកូនត្រីយើងមើលទឹកបងទៅមើលដៃរបស់ខ្ញុំទៅដឹងហើយបងល្អណាស់ហើយលើសពីនឹងទៀតជាចុងក្រោយនៅតែមានត្រីលក់ឈុតនេះបងអញ្ចឹងឈុតនេះបើបងបងចង់បានមកមុនគេបងចាប់លក់ថ្ងៃនេះគឺស្អាតស្អាតគីឡូបងស្អាតឈុតនេះបើនិយាយស្មោះត្រង់ទៅគឺឡើងសៀវៀនបានច្រើនហើយ ហើយមកយកទៅក៏ជោគជ័យបានច្រើនដែរណាបងបងណាបាទបាទមានពីរពឿនេះបងមានពឿប្រផេះហើយនិងពឿអឺប៊ិចណាបងបាទជាងខ្មោចនេះសបុកផ្សេងហ្នឹងបងខ្ញុំចាប់ទុកឡាំខ្លួនឯងតែមកដាក់ឲ្យទេណាបាទមិនមកសបុកទេណាបាទដើរទៅឃើញឆ្កឹះឲ្យមួយមួយទុកឡាំលេង។